ប្រាប់ខ្ញុំណា OK តាអញ្ចឹងខ្ញុំទៅបើករូបថតរបស់ខ្ញុំមកខ្ញុំដាក់ទេសភាពមួយណាក៏បានដែរខ្ញុំចូលទៅ open របស់ខ្ញុំមក OK នេះអញ្ចឹងខ្ញុំបើកទេសភាពខាងក្រោយរបស់ខ្ញុំមកឃើញទេបាទនេះទេសភាពខ្ញុំហ៎ OK បន្ទាប់មកខ្ញុំចង់បានរូបនារីនេះដូចរបស់គេអញ្ចឹងណាអញ្ចឹងខ្ញុំទៅមើលដូចរបស់គេនេះនេះរបស់គេឃើញអត់របស់ដែលយើងធ្វើហើយឃើញអត់មានរូបផ្សេងផ្សេងអញ្ចឹងទៅយើងចេះគូចេះដាក់ទៅតោះណាបងបាទហ្នឹងរូបរបស់គេអញ្ចឹងទីមួយខ្ញុំធ្វើរូបនារីនេះឲ្យមើលមួយសិនអញ្ចឹងខ្ញុំគ្រាន់តែទៅ file យកពាក្យថា place embed ណាបាទហ្នឹងយើងបើកតាំងពីមេរៀនទី1តោះមកខ្ញុំយករូបកញ្ញាម្នាក់ហ្នឹងមក OK នេះតោះណាបាទអញ្ចឹងពេលបើកឲ្យបាន OK មួយមក enter មួយមកណាបាទបន្ទាប់មកខ្ញុំចុចឡើងនេះអក្សរ M ណាបងនេះអក្សរ M ហ៎ចុចអក្សរ M ក៏បានដែរចុចឡើងហ្នឹងមក mouse ស្ដាំយកពាក្យថា elliptical marquee tool អញ្ចឹងចុចមកខ្ញុំចុចឡើងណាខ្ញុំគិតថាយកមុខខ្ញុំចុចចំចំណុចកដាលឯណាគិតថាកន្លែងហ្នឹងចំណុចកដាលមុខខ្ញុំចុចទាញហ្នឹងចុច alt ឲ្យជាប់ចុច mouse យើងខាងឆ្វេងឲ្យជាប់ណាហើយចុច alt នៅលើ keyboard ឲ្យជាប់ដូចគ្នាអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងសមខ្ញុំបលាញ mouse មុនបលាញ mouse ហើយចាំខ្ញុំបលាញ alt នៅលើដៃបន្តមកទៀតខ្ញុំចុច copy layer យើងហ្នឹងណា copy layer យើងអាចចូលទៅ layer យក new ហើយយើងយក new ហើយយកអីនេះនេះនេះ layer វា copy មកណាឬ control J ហ្នឹងចុច plug នេះយើងមើលឡើង layer យើងបានមួយទៀតអញ្ចឹងខ្ញុំលាក់មកបានណាឃើញឃើញហើយខ្ញុំចុច move tool មកវិញមកហើយណា OK ណាឃើញទេ OK បន្តមកខ្ញុំចង់បានចូលវាពីចំហៀងនេះនៅកលើនេះខ្ញុំចុចលើ layer ហ្នឹងមួយខ្ញុំចុចកន្លែង FX ខ្ញុំយកពាក្យថា stroke បាទខ្ញុំយក stroke មកបាទខ្ញុំចេញមកចេញ stroke ហ្នឹងចង់បានពណ៌អីនេះដូរពណ៌មកចង់បានក្រហមយកក្រហមមកចេញក្រហមហើយកន្លែងនេះគឺទំហំរបស់វាណាចង់ឲ្យវាចេញទៅក្រៅយកដាក់ outside ហ៎ចេញទៅក្រៅចង់ដាក់មកក្នុងយក inside OK ណាបងបាន center យក center ទៅ normal blend mode អីស្រេចចិត្តយើងណាខ្ញុំយក normal អញ្ចឹងខ្ញុំ OK មកបានណា OK តែប៉ុណ្ណឹងទេបងបាទអរគុណច្រើន។